តែមិញនេះគឺថ្ងៃទី17នេះគឺយើងបានជួបគ្នាដោយផ្ទាល់ដោយខ្ញុំបានជំរាបជូនមិញសមាជិកភាពហើយបានចរចានេះរហូតដល់ជប់ហើយឯកភាពគ្នាទៅលើឯកសារមួយដែលនឹងអាចយើងសង្ឃឹមយ៉ាងមុតមមថាឯកសារហ្នឹងនឹងត្រូវបានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីទាំងពីរគឺកម្ពុជានិងថៃដោយមានការចុះហត្ថលេខាជាសាក្សីរបស់អាដាមប្រធានាធិបតី Donald Trump នៃសហរដ្ឋអាមេរិកដែលនឹងមកចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនេះដែរកិច្ចប្រជុំកំពូលអាស៊ាននេះនិងនាយករដ្ឋមន្ត្រី Anwar Ibrahim ដែលជាប្រធានអាស៊ានហើយដែលនឹងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលនេះកិច្ចព្រមព្រៀងសន្តិភាពឬក៏ឯកសារសន្តិភាពមួយនេះគឺនឹងคล้ายទៅជាឯកសារមួយដែលផ្ដល់នៅភាពរឹងមាំនៅក្នុងការនាំប្រទេសយើងទាំងពីរនេះឆ្ពោះទៅរកការស្ដារនៅតំណែងបរិយាភាពឡើងវិញនៅក្នុងតំណែងរវាងប្រទេសនិងរវាងប្រជាជនកម្ពុជានិងថៃហើយក៏ជាដំណើរឆ្ពោះទៅរកកិច្ចសហប្រតិការរស់នៅដោយសន្តិវិធីរវាងអ្នកជិតខាងជាមួយគ្នាហើយក៏នឹងបង្កើតនៅយ៉ាងហៅថាឱកាសកាលានុវត្តភាពនានាដើម្បីឲ្យប្រទេសទាំងពីររបស់យើងរស់នៅដោយសុខសន្តិភាពជាមួយគ្នានិងមានវិបុលភាពជាមួយគ្នាបាទអាតាមតាមរយៈកិច្ចការងារជាច្រើននេះតើអ្វីជាជំហានបន្ទាប់សម្រាប់ភាគីទាំងពីរកម្ពុជាថៃបាទឥឡូវជំហានបន្ទាប់វាក៏នៅមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនេះដែរក្រៅអំពីការបញ្ជាក់អះអាងសារជាថ្មីអំពីការបដិញ្ញាចិត្តរបស់ប្រទេសយើងទាំងពីរនៅក្នុងការគោរពនៅបទឈប់បាញ់អនុវត្តឲ្យបានម៉ឺងម៉ាត់នៅបទឈប់បាញ់ការគោរពគ្នាទៅវិញទៅមកជាពិសេសគឺការគោរពគោលការណ៍នៃអធិបតេយ្យបូរណភាពទឹកដីឯករាជ្យជាតិរបស់ប្រទេសនីមួយៗនិងការតាំងចិត្តសម្រាប់ស្ដារទំនុកទុកចិត្តរវាងគ្នាទៅវិញទៅមកដែលនេះជាការនាំឆ្ពោះទៅរកសន្តិភាពពេញលេញឡើងវិញរវាងប្រទេសយើងទាំងពីរយើងក៏មានរៀបរាប់នៅក្នុងឯកសារនេះនៅកិច្ចការសំខាន់មួយចំនួនដែលជាកិច្ចការដែលដូចបានជំរាបជូនហើយពង្រឹងនៅទំនុកចិត្តនិងស្ដារតំណែងប្រតិភាពឡើងវិញរវាងប្រទេសយើងទាំងពីរក្នុងនោះមានឧទាហរណ៍ដូចជាការស្ដារទំនុកចិត្តការស្ដារតំណែងការទូតជាមួយគ្នាឡើងវិញនេះគេថាធ្វើនាំគ្នាធ្វើការឆ្ពោះទៅរកការស្ដារតំណែងការទូតរវាងប្រទេសយើងទាំងពីរឡើងវិញព្រោះយើងកន្លងទៅយើងបានទម្លាក់កម្រិតតំណែងការទូតមកត្រឹមថ្នាក់លេខាធិការរបស់ស្ថានទូតការរួមគ្នាសហការគ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងអក្រិតកម្មឆ្លងដែនជាដើមក្នុងនោះក៏មានបញ្ហា online scam ដែលជាបញ្ហាធំសម្រាប់ប្រទេសយើងទាំងពីរការបោសសម្អាតមីននៅតាមព្រំដែននៅកន្លែងណាដែលអានោះវាចូលក្នុងភាពលម្អិតមានក្រុមការងារដែលសម្របសម្រួលនឹងធ្វើការកំណត់ថាតំបន់ណាត្រូវដោះតំបន់ណាដោះមុនតំបន់ណាដោះក្រោយអីចឹងឡាក់ហើយសំខាន់មួយគឺការដកអាវុធធុនធ្ងន់ទាំងឡាយពីព្រំដែនដើម្បីបញ្ជូនទៅកាន់មូលដ្ឋានទ័ពរបស់ខ្លួនរៀងៗខ្លួនវិញដើម្បីកាត់បន្ថយនៅភាពតានតឹងនៅតាមតំបន់ព្រំដែននេះហើយយើងក៏បានឯកភាពគ្នានៅក្នុងឯកសារនេះ
ថាក្រៅពីកិច្ចការងារទាំងអស់នេះគឺខាងភាគីថៃនឹងដោះលែងដោយមិនរងចាំនៅយើងហៅថាទាហានរបស់យើងទាំង18នាក់ដែលត្រូវចាប់ខ្លួនតាំងពីមួយថ្ងៃក្រោយបទឈប់បាញ់ចូលជាធរមានដែរហើយអញ្ចឹងក៏មានវិធានការមួយចំនួនទៀតដែលចែងនៅក្នុងហ្នឹងជាពិសេសការដោះស្រាយតំបន់ព្រំដែនដោយសន្តិវិធីការគោរពនៅគោលការណ៍មិនប្រើប្រាស់កម្លាំងដើម្បីដោះស្រាយបញ្ហាចំនួនផ្សេងហើយក៏ជាអាសាជាថ្មីនៅការបដិញ្ញាចិត្តរៀងខ្លួនទាំងសងខាងនេះគឺដើម្បីធ្វើយ៉ាងម៉េចឲ្យរួមគ្នាក្នុងឋានៈជាប្រទេសជិតខាងអចិន្ត្រៃយ៍ពួកកម្ពុជានិងថៃមិនអាចឬដីទៅនៅកន្លែងផ្សេងបានទេយើងជាអ្នកជិតខាងពីអតីតកាលយើងជាអ្នកជិតខាងបច្ចុប្បន្នកាលហើយទៅអនាគតកាលច្រើនរយឆ្នាំពាន់ឆ្នាំក៏មិនដឹងតទៅមុខទៀតក៏យើងនៅតែជាអ្នកជិតខាងជាមួយគ្នាអញ្ចឹងយើងមានការទទួលខុសត្រូវនេះរួមគ្នាក្នុងការស្ដារនៅតំណែងតំណងប្រកបដោយភាពឡើងវិញរវាងប្រទេសយើងទាំងពីរនាំមកដល់សន្តិភាពនិងវិបុលភាពសម្រាប់ប្រទេសក៏ដូចជាសម្រាប់ផលប្រយោជន៍នៃប្រជាជនយើងទាំងពីរដែរបាទអានោះសូមក្រឡេកទៅទីនៃកិច្ចប្រជុំបន្តិចតើប្រព្រឹត្តទៅក្នុងបរិយាកាសយ៉ាងដូចម្តេចដែរបាទការប្រជុំនេះគឺជាការប្រជុំចរចាទៅលើឯកសារដែលចំពោះទៅរកសន្តិភាពដែលក្នុងនោះមានយើងហៅថាផលប្រយោជន៍សម្រាប់ភាគីទាំងពីរផងប៉ុន្តែសម្រាប់ផលប្រយោជន៍រៀងខ្លួនផងអញ្ចឹងជាធម្មតាគឺការចរចាវាមានលក្ខណៈតឹងតែងដែរប៉ុន្តែដោយសារតែឆន្ទៈរួមរបស់ប្រទេសទាំងពីរក៏ដូចជារបស់អាមេរិកដែលជាអ្នកជួយសម្រុះសម្រួលនិងម៉ាឡេស៊ីដែលជាម្ចាស់ផ្ទះនិងជាប្រធានអាស៊ាននោះគឺមានការបដិញ្ញាចិត្តរួមគ្នាដើម្បីស្វែងរកសន្តិភាពសម្រាប់ប្រទេសទាំងពីរផងទាំងសម្រាប់តំបន់ទាំងមូលរបស់យើងផងជាពិសេសសម្រាប់ក្រុមគ្រួសាររបស់អាស៊ានយើងផងដែរអញ្ចឹងយើងប្រជុំទៅមានកន្លែងខ្លះក៏តឹងតែងទៅប៉ុន្តែយើងដោះស្រាយបញ្ហាផ្អែកទៅលើឆន្ទៈនោះហើយខ្ញុំអាចនិយាយបានថាគ្មានអ្នកណាស្គាល់តម្លៃសន្តិភាពជាងកម្ពុជាទេគ្មានអ្នកណាដែលខិតខំការពារសន្តិភាពជាងកម្ពុជានោះទេពីព្រោះយើងធ្លាប់រងទុក្ខវេទនាដោយសារសង្គ្រាមដោយសារការបំផ្លិចផ្លាញយ៉ាងច្រើនហើយចឹងហើយបានកម្ពុជាបានចាត់ទុកថាសន្តិភាពគឺជាទ្រព្យសម្បត្តិដែលមានតម្លៃបំផុតសម្រាប់ប្រទេសយើងចឹងក្នុងស្មារតីនេះក្នុងឆន្ទៈនេះអង្គប្រជុំបានប្រព្រឹត្តទៅគឺថាដោយការតាំងចិត្តទាំងអស់គ្នាធ្វើយ៉ាងម៉េចឈានទៅដល់ការព្រមព្រៀងលើឯកសារដែលនឹងក្លាយទៅជាឯកសារសន្តិភាពមួយសម្រាប់ប្រទេសយើងទាំងពីរហើយក្នុងនោះក៏មានការជួយជ្រោមជ្រែងខ្លាំងទាំងពីសហរដ្ឋអាមេរិកហើយដែលយើងធម្មតាយើងបានសម្ដែងនៅការដឹងគុណហើយថ្ងៃនេះក៏ខ្ញុំសូមឆ្លៀតសម្ដែងនៅការដឹងគុណរបស់រដ្ឋាភិបាលក៏ដូចជាប្រជាជនកម្ពុជាចំពោះឯកឧត្តមប្រធានាធិបតី Donald Trump ដែលបានជួយនាំមកនៅបទឈប់បាញ់សម្រាប់កម្ពុជាយើងហើយឈានរហូតមកដល់ការព្រមព្រៀងទៅលើឯកសារសន្តិភាពនេះហើយក៏យើងមិនភ្លេចអរគុណម៉ាឡេស៊ីដែលជាប្រធានអាស៊ានដែលជាម្ចាស់ផ្ទះហើយដែលជាខិតខំប្រឹងប្រែងដែលសម្របសម្រួលកិច្ចការងារប្រជុំទាំងឡាយនៅលើទឹកដីរបស់ប្រទេសម៉ាឡេស៊ីជាពិសេសនៅកូឡាឡាំពូនិងនៅពុទ្ធសាសនាផងដែរហើយក៏មិនភ្លេចអរគុណចំពោះមិត្តភ័ក្តិដទៃទៀតទាំងក្នុងតំបន់ទាំងក្នុងលោកដែលបានតែងតែលើកទឹកចិត្ត
ឲ្យកម្ពុជានិងថៃដោះស្រាយបញ្ហាដោយសន្តិវិធីជាមួយគ្នាហើយក្នុងនោះជាពិសេសនោះគឺប្រទេសចិនប្រទេសចិនគឺមិនដែលសំចៃកិច្ចប្រឹងប្រែងរបស់ខ្លួននៅក្នុងការខិតខំសម្របសម្រួលរវាងកម្ពុជានិងថៃធ្វើយ៉ាងម៉េចទប់ស្កាត់ហិង្សាឡើងវិញនិងដោះស្រាយបញ្ហាជាមួយគ្នាដោយសន្តិវិធីប្រទេសចិនក៏បានរៀបចំនៅកិច្ចប្រជុំត្រីភាគី2ដងដែរនៅប្រទេសចិនគឺថាមានភាគីថៃមានភាគីកម្ពុជានិងភាគីចិនចូលរួមហើយនៅសៀងហៃម្ដងនៅអាននីងម្ដងហើយគាត់ក៏បានបញ្ជូនប្រិស័ទពិសេសរបស់គាត់មក3ដងដើម្បីធ្វើជាស្ពាននៃតំណែងស្ពានក្នុងការចរចារវាងកម្ពុជានិងថៃដើម្បីរកដំណោះស្រាយដល់សន្តិភាពថ្ងៃនេះយើងបានយកមិញហ្នឹងយើងបានឯកភាពទៅលើឯកសារនេះហើយសង្ឃឹមថាឯកសារនេះនឹងត្រូវបានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីនៃប្រទេសថៃនៅក្នុងអំឡុងនៃកិច្ចប្រជុំកំពូលអាស៊ាននៅពេលខាងមុខនេះដោយមានឯកឧត្តមប្រធានាធិបតី Donald Trump ជាសាក្សីនិងឯកឧត្តមនាយករដ្ឋមន្ត្រី Anwar Ibrahim នៃប្រទេសម៉ាឡេស៊ីក៏ជាសាក្សីផងដែរអញ្ចឹងវានឹងបើកនៅទំព័រថ្មីសម្រាប់ទំនាក់ទំនងរវាងកម្ពុជានិងថៃហើយខ្ញុំក៏សូមឆ្លៀតឱកាសនេះចង់ជម្រាបជូនដែរថាលទ្ធផលដែលយើងបានមកនេះក៏ដោយសារតែមានការដឹកនាំណែនាំជាប់ជាប្រចាំការដោះស្រាយបញ្ហាផ្សេងការឆ្លើយតបនិងការនាំផ្លូវឆ្ពោះមកកាន់សន្តិភាពពីសំណាក់សម្ដេចតេជោហ៊ុនសែនដែលជាប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនក៏ដូចជាសម្ដេចធិបតីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើង សូមគោរពអរគុណអ្នកនាំបាទ